ជាប់ឡានតិចឥឡូវត្រឡប់ទៅវិញផ្លូវទលាយមកគេអបសុកមើលវីដេអូនេះលេងទៅឲ្យវាកំសាន្តភ្នែកផ្លូវនៅប្រទេសស្វីសទេសភាពប្រទេសស្វីសមកដែរអូយងាកទៅកន្លែងណាក៏បែកតងដែរហើយតែខ្ញុំរស់នៅនឹងយ៉ាងយូរឆ្នាំជាង2ឆ្នាំហើយឃើញទៅធុញទ្រាន់អត់ទេឃើញតែដដែលហ្នឹងនៅតែស្អាតតែដដែល